ដើមកឆាយអ្នកទាំងអស់គ្នាបាទនេះបាទដើមកឆាយយើងដាក់ក្នុងលូអញ្ចឹងមកបន្តមកទៀតយើងដាក់ជីទ្រាប់បាតដាក់ជីទ្រាប់បាតមានដូចជាជីកំប៉ុស្តជីអាចគោអញ្ចឹងណាបាទបន្តមកទៀតយើងដាំវាជាគុំជាគុំដូចអឺស្លឹកខ្ទឹមអញ្ចឹងបាទវាល្អបាទហើយដំណាំហ្នឹងគឺយើងកាត់ដុះកាត់ដុះនេះបាទដូចគុំស្រូវអញ្ចឹងណាបាទយើងកាត់ដុះកាត់ដុះហើយនេះគឺជាអឺ ដើមដែលយើងបានកាត់ហើយឥឡូវវាចាប់ដើមដុះមកទៀតហើយបាទនេះយើងដាំបន្តតមកហើយយើងមិនមានដាំខ្ទឹមដែរបាទខ្ទឹមនេះខ្ទឹមដាំនេះគ្រាន់តែបែកគុំមកល្អដែរហើយនេះកញ្ឆាយបានគុំទៀតបាទជួននេះយើងដាំក្នុងកង់ឡានបាទក្នុងកង់ឡានហើយយើងដាក់ធ្នើដាក់ជាធ្នើអញ្ចឹងណាបាទវាផុតពីដីវាកាត់បន្ថយសត្វល្អិតបាទ កាត់បន្ថយអឺសត្វល្អិតវាស៊ីហើយនឹងអឺបាទហើយវាអត់ជាំទឹកបាទ។